បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ស្បែកជើងមួយគូនេះមួយម៉ូតនេះគឺជាប្រភេទម៉ូតអត់ខ្សែប្រភេទម៉ូតនេះចាក់ស្ដែងទៅគឺត្រូវសម្រាប់បងបងដែលស្រឡាញ់ម៉ូតបែបសភាពរំទុំហើយអាចពាក់ធ្វើការក៏បានពាក់ទៅកម្មវិធីក៏បានហើយត្រូវការប្រភេទស្បែកទុនព្រោះនេះយើងស្បែកទុនហើយអត់សូវហប់ជើងទេដោយសារខាងលើនេះរៀងទលាយហើយបាតអីក៏ទុនដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទប៊ូស្បែកទុនពាក់មិនឈឺជើងឬក៏មិនបែកញើសជើងអីម៉ូតនេះត្រូវហើយហើយពាក់ព័ន្ធនឹងកែងនេះ3សង់ទីម៉ែត្របងប្អូនហើយបើសិនជាបងប្អូនត្រូវការកម្ពស់បន្ថែមអីយើងមានប៉ុងនេះជូនបងប្អូនមកគូបន្ថែមសម្រាប់ម៉ូតនេះហើយប៉ុងនេះទុនស្រួលពាក់ពាក់អត់ឈឺជើងទេបងប្អូនកលមកយើងបានកម្ពស់ប្រហាក់ប្រហែល75សង់ទីម៉ែត្រចាក់ស្ដែងប៉ុងនេះយើងមាន1សង់ទីម៉ែត្រកន្លះ2កន្លះនិង3កន្លះតែគ្រាន់តែប៊ូនេះដោយសារស្បែកខាងលើវាជាកម្ពស់ស្តង់ដាអញ្ចឹងបងប្អូនកលខ្ពស់ពេកទៅវាខើចជើងអញ្ចឹងចាក់ស្ដែងបងប្អូនកល1កន្លះវាត្រឹមនេះកល2កន្លះហើយអាចត្រឹមនេះអញ្ចឹង2កន្លះក៏ពាក់បានដែរបងប្អូនអាចពាក់ត្រឹមបានន័យថា5សង់ទីម៉ែត្រកន្លះឬក៏6សង់ទីម៉ែត្រកន្លះខ្ញុំវាស់ជូនបងប្អូនមើលមានន័យថាកាយនេះ3សង់ទីម៉ែត្រអញ្ចេះអញ្ចឹងពេលបងប្អូនថែម1កន្លះទៅវាល្បាក់ត្រឹមនេះបងប្អូនថែម2កន្លះទៅល្បាក់ត្រឹមនេះអញ្ចឹងវាបានន័យថាយើងកល2កន្លះនៅខាងក្នុងទៀតវាល្បាក់5ទៅ5សង់ទីម៉ែត្រកន្លះប៉ុណ្ណេះអាហ្នឹងគឺយើងពាក់កម្មវិធីបានហើយអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ប៊ូអត់ខ្សែមួយម៉ូតនេះបងប្អូនត្រូវការបញ្ជាទិញបងប្អូនអាចចុចលើពាក្យ chat តាម Telegram នៅក្នុង website នេះភ្ជាប់មកក្រុមការងារយើងនឹងផ្ញើរូបភាពលំអិតជូនឬក៏រៀបចំការដឹកជញ្ជូនជូនសម្រាប់នៅទីក្រុងភ្នំពេញយើងរៀបចំដឹកជូនបងប្អូននៅក្នុងថ្ងៃតែមួយនៅតាមបណ្ដាខេត្តយើងផ្ញើតាមក្រុមហ៊ុនដឹកអាចមួយថ្ងៃឬក៏ពីរថ្ងៃអីទៅដល់ទីតាំងខ្លះអាចដាក់ព្រឹកដល់ងាយហើយបើសិនជាបងប្អូនត្រូវការប៊ូបន្ទាន់កម្មវិធីឲ្យបានរៀបចំទុកមុនអីប្រញាប់យើងអាចមានមធ្យោបាយដូចជាដាក់ទៅតាក់ស៊ីដែលចិត្តផ្ទះបងប្អូនបងប្អូនប្រាប់លេខតាក់ស៊ីមកយើងយកទៅដាក់នៅបេនតាក់ស៊ីជូនឬមួយក៏យើងដាក់តាមបញ្ញាលហឬក៏បញ្ញាអត់ចិត្តបងប្អូនប្រាប់ពីទីតាំងមកយើងទៅឆែកមើលថាតើបញ្ញាអត់ចិត្តអាចមួយថ្ងៃឬក៏ពីរថ្ងៃដល់អញ្ចឹងយើងអាចតម្លាក់តម្រងលំអិតជូនបងប្អូនបានហើយសម្រាប់បងប្អូនដែលត្រូវការពិនិត្យមើលម៉ូតផ្សេងផ្សេងទៀតនៅដល់ថាមករូបភាពនៅខាងក្រោមនេះបងប្អូនចុចចូលទៅយើងមានវីដេអូមានរូបភាពព័ត៌មានប៊ូមកគូមកគូនឹងលំអិតជូនបងប្អូនហើយនឹងរួមនឹងតម្លៃផងដែរអរគុណច្រើន។